ធ្លាប់បរៀនកូនយើងឲ្យខកចិត្តទេដូចជាគាត់ដើរកាត់កន្លែងទិញអីអញ្ចឹងណាពេលដែលគាត់ទាទិញអីមួយយើងប្រាប់គាត់ថាថ្លៃកូនយើងអត់មានលុយទេអញ្ចឹងដល់ពេលដែលយើងបដិសេធជាមួយកូនណាបដិសេធចំពោះអ្វីដែលកូនចង់បានកូនខកចិត្តណាហើយអាមុខកូនខកចិត្តហ្នឹងអូប្រេះទ្រូងអីនិយាយមែនក៏ប៉ុន្តែការខកចិត្តមួយចំនួនណាវាជារឿងចាំបាច់យើងក៏ត្រូវតែបង្រៀនកូនយើងឲ្យចេះខកចិត្តដែរដើម្បីឲ្យគាត់ដឹងថានៅក្នុងជីវិតយើងវាអត់អាចបានតាមចិត្តដែលយើងចង់ទាំងអស់ហើយវាត្រូវតែមានពេលដែលយើងសម្របតាមគេការខូចចិត្តជារឿងធម្មតាជារឿងដែលយើងត្រូវប្រឈមចំពោះវាពីព្រោះនៅពេលដែលគាត់ធំដឹងក្តីទៅនឹងមានពេលខ្លះលទ្ធផលប្រឡងគាត់អត់បានដូចដែលគាត់រំពឹងទុកទេមិត្តភ័ក្តិមួយចំនួនដែលគាត់រំពឹងទុកថាអញ្ចេះស្រាប់តែទៅជាអញ្ចោះរឿងទាំងអស់ហ្នឹងសុទ្ធតែអាចជួបហើយនៅពេលដែលគាត់កាន់តែធំវាកាន់តែមានរឿងធំដែលអាចខកបំណងហើយវារឿងសំខាន់មែនតើដែលពួកយើងត្រូវចេះភាសាអង់គ្លេសហៅ cope with disappointment ការដែលយើងអាចទទួលយកការខកចិត្តនឹងបានណាទទួលស្គាល់ការពិតថាជីវិតវាអត់ស្រស់បំព្រងរហូតណាអានឹងវាធ្វើឲ្យសុខភាពផ្លូវចិត្តរបស់យើងរឹងមាំធ្វើឲ្យយើងជៀសវាង depression ឬក៏ការខកចិត្តមួយចំនួនទៀតបានអញ្ចឹងបើគាត់អត់អាចទទួលយកអានឹងបានទេអ្នកដែលពិបាកគឺកូនយើងខ្លួនឯងសូមបញ្ជាក់ណានិយាយអញ្ចឹងមិនមែនបានន័យថាអូខេអញ្ចឹងឲ្យតែរបស់ណាដែលកូនសុំគឺត្រូវតែមិនឲ្យយើងត្រូវមើលកលៈទេសៈដែរពីព្រោះថាយើងចង់ឲ្យកូនទទួលបានមេរៀនចេះរៀនទទួលស្គាល់ការពិតប៉ុន្តែយើងក៏មើលតាមវ័យនិងការវិវត្តរបស់ក្មេងដែរបើសិនជាលោកប៉ានីម៉ាក់ធ្លាប់មានបទពិសោធន៍ឬក៏រឿងជាក់លាក់ណាមួយរបស់កូនលោកប៉ានីម៉ាក់ទាំងអស់គ្នាជួយចែកម្លែកផងជួបគ្នានៅអេពីសូតក្រោយទៀតអ្នកណាក៏ដឹងដែរថាមើលកូននៅផ្ទះហត់ខ្លាំងមែនតើហត់ជាងគេធ្វើការបើទោះបីជាយើងកំណត់ត្រឹមតែ8ម៉ោងដូចគ្នាក៏ដោយនៅផ្ទះវាហត់ខ្លាំងដោយសារអីអត់មានពេលសម្រាកទេគឺកូនណារវល់រហូតហ្មងអ្នកមើលកូននៅផ្ទះខ្លួនឯងបាត់ដឹងគឺអត់មានពេលណាសម្រាកហ្មងបើមិនរវល់ហូបចុកញ៉ាំបាយអីផ្សេងទេក៏កូនត្រូវលេងរហូតហើយម្យ៉ាងទៀតនៅពេលដែលយើងងាកទៅឃើញកូនយើងអត់មានអីលេងអញ្ចឹងគឺយើងអូតើរកអីឲ្យកូនលេងទិញនេះទិញនោះកំងនេះកំងនោះអីទៅយើងបារម្ភខ្លាចកូនយើងធុញកូនយើងអប់សុកប៉ុន្តែគុណវិបត្តិរបស់វាមួយគឺនៅពេលដែលនៅផ្ទះមានរបស់លេងច្រើនមានរឿងត្រូវធ្វើច្រើនអីច្រើនទាំងអស់គាត់អត់សូវចង់ទៅសាលារៀនទេពីព្រោះទៅសាលារៀនណាគឺគេមានវគ្គមានស្នារបស់គេអត់ឲ្យគាត់លេងរហូតហើយក៏អត់មានរបស់លេងទាំងអស់សម្រាប់តែម្នាក់ឯងដែរអញ្ចឹងវាធ្វើឲ្យផ្ទះសប្បាយជាងទៅសាលារៀនធ្វើឲ្យកូនអត់ចង់ទៅសាលារៀនទេទី2ពេលខ្លះការដែលយើងទុកឲ្យកូនយើងធុញខ្លះមិនមែនរហូតទេណាទុកឲ្យកូនយើងធុញខ្លះគឺយើងអនុញ្ញាតឲ្យគាត់ប្រើសមត្ថភាពខួរក្បាលរបស់គាត់ដើម្បីច្នៃប្រឌិតទៅរកអីលេងដោយខ្លួនឯងមិនមែនបានន័យថាអូអាណិតកូនណាតាមពិតណាយើងកំពុងតែអនុញ្ញាតឲ្យកូនយើងបានបញ្ចេញសមត្ថភាពខួរក្បាលទៅវិញទេយ៉ាងណាមិញចាំកូនណាគឺគ្មានរូបមន្តច្បាស់លាស់ទេខ្ញុំនិយាយម្ដែងជាលើកទី2000ដងការដែលខ្ញុំនិយាយនេះគ្រាន់ជាការលើកឡើងចំណុចខ្លះដែលពេលខ្លះយើងអាចមើលម្លងហើយដើម្បីជួយគ្នាទៅវិញទៅមកអរគុណច្រើនទាំងអស់គ្នាជួបគ្នានៅអេពីសូតក្រោយនៅពេលដែលយើងចង់ឲ្យកូនធ្វើតាមអ្វីដែលយើងចង់បានឬក៏មានទម្លាប់ណាមួយដែលយើងចង់ឲ្យគាត់ទៅជាអញ្ចឹងតើយើងធ្វើមិនទៅពួកពេលខ្លះចង់ឲ្យកូនធ្វើនេះចង់ឲ្យកូនធ្វើនោះតែនិយាយមិនស្ដាប់អានេះខ្ញុំនិយាយដោយសារខ្ញុំជាអ្នកផ្សាយពាណិជ្ជកម្មតិចនិចមួយដែលអ្នកផ្សាយពាណិជ្ជកម្មចង់ឲ្យបងប្អូនទាំងអស់គ្នាជឿទិញផលិតផលរបស់គេគឺគេឲ្យយើងឃើញញឹកញាប់បំផុតតាមដែលអាចធ្វើទៅបានអញ្ចឹងហើយបានជាគេផ្សាយពាណិជ្ជកម្មតាម Facebook ភាគច្រើនឬក៏តាម TikTok អីហ្នឹងដោយសារឥឡូវមនុស្សមើលនៅលើនឹងច្រើនគេដាក់ billboard នៅតាមផ្លូវនិយាយទៅឲ្យថាងាកឃើញហ្មងណាព្រោះមនុស្សយើងបើឃើញញឹកញាប់គ្រប់គ្រាន់យើងចាប់ផ្ដើមជឿយើងចាប់ផ្ដើមចង់ធ្វើតាមខ្ញុំចង់ឲ្យកូនខ្ញុំមានទម្លាប់អានសៀវភៅតាំងពីទូចបំផុតតាមដែលអាចធ្វើទៅបានដូច្នេះហើយទើបខ្ញុំដាក់សៀវភៅនៅគ្រប់កន្លែងទាំងអស់មិនថានៅក្រែដេកនៅក្នុងឡាននៅក្នុងផ្ទះជាពិសេសគឺថាដាក់ឲ្យមើលទៅឃើញច្រើនតែម្ដងអត់ធ្វើតាមយើងនិយាយទេក្មេងធ្វើតាមអ្វីដែលពួកគាត់ឃើញជាគំរូឬក៏ឃើញដោយខ្លួនឯងការចិញ្ចឹមកូននោះគឺជារឿងដ៏លំបាកការចែកម្លែកបទពិសោធន៍មិនមែនជាការស្ដីបន្ទោសថាបើយើងធ្វើខុសពីបច្ចេកទេសដែលគេចែកម្លែកហ្នឹងបានន័យថាយើងជាពុកម្ដាយមិនល្អទេព្រោះពុកម្ដាយគ្រប់រូបសិតតែស្រឡាញ់កូនហើយកូនម្នាក់សិតតែខុសគ្នាអញ្ចឹងមតិយោបល់របស់បងប្អូនទាំងអស់គ្នាគឺជាការចូលរួមចំណែកដើម្បីឲ្យអ្នកផ្សេងទៀតជាពិសេសឪពុកម្ដាយថ្មីថ្មោងឬក៏ត្រៀមយកកូនហ្នឹងបានទទួលមេរៀនទុកឲ្យហើយឬក៏បានទទួលមេរៀនបន្ថែមដើម្បីឲ្យពួកយើងហ្នឹងអប់រំនិងចិញ្ចឹមបីបាច់កូនបានកាន់តែប្រសើរអរគុណចាស់ទាំងអស់គ្នាជួបគ្នានៅអេពីសូតក្រោយយើងធ្វើដាក់ម៉ែឪយើងមិនមានទំនោរភាគច្រើនដែលកូនយើងនឹងធ្វើដាក់យើងអញ្ចឹងដែរនៅថ្ងៃអនាគតតើលោកប៉ាអ្នកម៉ាក់អ្នកទាំងអស់គ្នាជឿអញ្ចឹងដែរអត់ខ្ញុំខ្លួនឯងផ្ទាល់ជឿដោយសារហេតុផល2ទី1ខ្ញុំជឿលើកម្មពៀចាយើងធ្វើដាក់អ្នកមានគុណយើងមិនយើងជាអ្នកមានគុណរបស់កូនយើងដែរអញ្ចឹងវាកម្មពៀមកអញ្ចឹងណាប៉ុន្តែបើទោះបីជាដករឿងកម្មពៀចេញឬក៏យើងអត់ជឿកម្មពៀក៏ដោយមូលហេតុមួយចម្បងគឺគំរូភាពដោយសារតែក្មេងគាត់អត់ធ្វើតាមយើងនិយាយប្រាប់ប្រមាណទេយើងនិយាយគាត់មិនសូវជឿទេប៉ុន្តែគាត់ធ្វើតាម
តាមគំរូហើយគំរូហ្នឹងគឺតាំងពីគាត់តូចមកហ្មងអញ្ចឹងនៅពេលដែលជារៀងរាល់ថ្ងៃគាត់មើលឃើញយើងមិនស្រឡាញ់ម៉ែឪយើងមិនខ្វល់មិនទៅលេងឬក៏យើងនិយាយទៅគោះបោះបោកប្រើអំពើហិង្សាអាទាំងអស់ហ្នឹងគឺវាចាប់ផ្ដើមជួបនៅក្នុងខួរក្បាលគាត់បន្តិចម្ដងរហូតដល់វាคล้ายទៅជាអាកប្បកិរិយារបស់គាត់ដែលគួរតែប្រព្រឹត្តចំពោះអ្នកមានគុណដោយសារតែពីទូចមកគាត់មានអារម្មណ៍ថាម៉ែឪខ្ញុំមកបរៀនអញ្ចឹងម៉ែឪខ្ញុំបរៀនថានេះធ្វើអញ្ចឹងអញ្ចឹងធម្មតាបើយើងចង់ឲ្យកូនប្រព្រឹត្តចំពោះយើងមិនខ្មិចយើងគួរតែប្រព្រឹត្តអញ្ចឹងទៅកាន់ឪពុកម្ដាយរបស់យើងដែរនិយាយម្ដងទៀតទី1កម្មពៀមានពិតតាមដែលខ្ញុំជឿទី2ក្មេងធ្វើតាមគំរូរបស់យើងជាឪពុកម្ដាយ